បាទឥឡូវយើងអាំងសាច់ម្ដងបាទអាំងសាច់គឺយើងបើកមុខងារអាំងសាច់មានអក្សរខ្មែរទៀតអក្សរអាំងណាអញ្ចឹងយើងនេះចុចលើមុខងារវាចុះនេះចុច on សិនហើយយើងចុចលើមុខងារអាំងសាច់បាទនេះមុខងារអាំងសាច់ហើយយើងចង់ដាក់កម្ដៅវាប្រហែលយើងសេរីមកណាអាចឡើងដល់700ប៉ុន្តែអត់ទៅឆ្នាំងវាស្រួលអញ្ចឹងបាទយើងអាចអាំងសាច់បានយើងដាក់អញ្ចឹងមកយើងអាំងត្រីងៀតអាំងអីមកបងប្អូនមើលអាប្រដាប់ត្រូអាំងសាច់បានហើយព្រោះអានេះខ្ញុំយកអាត្រូឆ្នាំងចំហុយមកទេបើយើងយកអាត្រូអាំងសាច់មុនវាហ្មងជាទៀសមុនវាហ្មងអាហ្នឹងល្អបាទអានេះវាយើងតេស្តយើងតេស្តមើលពេលតេស្តហើយយើងទិញអាជាទៀសដែលវាញឹកមកអានេះវាអំបិលអញ្ចឹងវាអាចធ្លាក់សាច់អញ្ចឹងតែគេអាំងអញ្ចឹងក៏បានអាំងលើចង្រាងក៏បានវាអត់ជាបញ្ហាយើងមិនបាច់ដាក់ជាទៀសក៏បានអាំងបានដូចគ្នានេះហើយចាប់ដើមនេះបាត់ហើយឆ្អិនបាត់ហើយអាក្រុមចាប់ដើមនេះបាត់ហើយអញ្ចឹងវាវាលឿនកម្លាំងខ្លាំងតាមនាទីនេះឥឡូវយើងមើលតាមនាទីនេះអញ្ចឹងក្រាននេះល្អនេះមើលយើងអើតមើលទាំងអស់គ្នាអូឆ្អិនបាត់ឡើងពងកន្លាតបាត់ណាអូលឿនលឿនខ្លោចអីតែនាទីនេះឈ្ងុយបាត់វាកៃបាត់អូខ្លោចបាត់ឃើញទេហើយអញ្ចឹងចក្រាននេះអត់មានធម្មតាទេអាមិនមែនភ្លើងសោយនេះទេអត់ទេយើងមើលខ្ញុំផ្ទាល់ផ្ទាល់ហើយដាក់ឲ្យផ្ទាល់ប្រើប្រាស់ឲ្យផ្ទាល់ឲ្យមើលផ្ទាល់ផ្ទាល់ហើយមើលទៅប្រហែលនាទីហ្នឹងហើយប៉ុណ្ណឹងមានស៊ីភ្លើងប៉ុន្មានមិនអស់ដល់100ខ្មែរហ្នឹងណាថយភ្លើងខ្លាំងពេកអាំងសាច់យើងដាក់ភ្លើងតាមហ្នឹងសេរីតាមហ្នឹងអានេះគាត់ខ្ញុំតេស្តតែបងប្អូនទៅដាក់តាមខ្ញុំខ្លោចសាច់ហើយតែមក2នាទីខ្លោចអស់មើលខ្លោចអស់លីងអញ្ចឹងខ្លាំងឥឡូវខ្ញុំបន្ថយកុំ500នេះកុំ500ខ្លោចអស់ហ្នឹងឃើញអត់អូអញ្ចឹងរបស់ដែលខ្ញុំធ្វើឲ្យអត់មានតម្លៃធូរឲ្យរបស់អត់នេះអត់ទេបាទហើយតេស្តជាក់ស្ដែងហ្មងអត់ល្អនេះខ្លោចបាត់ហើយហើយចាប់ដៃឆ្វេងយើងញ័រញ័រព្រោះដៃស្ដាំកាន់ទូរស័ព្ទបាទអញ្ចឹងបន្ថយនេះអត់ថយបានខ្លោចអស់មើលឃើញទេអញ្ចឹងអត់មានខ្សោយខ្សោយណាកុំច្រឡំអាំងសាច់ដាក់ទៀតឆ្អិនលៀមមិនមែនដូចចក្រានគេខ្សោយខ្សោយអត់ទេចក្រានគេខ្សោយខ្សោយគេលក់ថ្លៃទៀតហើយល្អឲ្យលក់ធូរថ្លៃទៀតរបស់ខ្មែរនេះនេះមានជីនងកម្ពុជាទៀតបាទមិនងាយទេរោងចក្រគេមិនងាយធ្វើឲ្យទេក្រៅពីខ្ញុំខ្ញុំជឿថាគេធ្វើឲ្យទេគេមានចំនួនគេមានអីគេហើយតតែជាសហគមន៍រោងចក្រទៀតបើដៃគូរោងចក្រខ្ញុំរាប់ពាន់អូបាត់បាត់បាត់សិនណាបាត់សិនណាអញ្ចឹងមើលផ្ទាល់អត់ខ្លាញ់ខ្លាយទេបាទអាំងសាច់លេខ1ហ្មងណាមិនដាក់អំវែលក៏បានដែរបាទហើយសួរស៊ីភ្លើងអត់មិនអស់ដល់100ខ្មែរផងចុះបើយើង1ម៉ោងយើងអស់700 1ម៉ោងកន្លះអស់700ខ្មែរអញ្ចឹងនេះមិនអស់នេះនៅដដែលនេះ115.2ដែរបាទចាអរគុណ។